อันนี้ครับสมมุติทั้งกับเราวีรบอสไซเวียนมาไฟแคมเบอร์ดีแม่ต่อแม่ตรีประคุณในที่31ខែតុលាឆ្នាំ2023ទៅសំរុបរាល់បាទអាការប្រកួតនៅថ្ងៃទី31បាទបាទត្រូវតែសម្រាប់គូមករបស់ជួយនេះមកចេញនេះគឺបន្តពីការដាក់ត្រីមកបាទសម្រាប់កីឡាករជួយនៅជុំទី1បាទកីឡាករមុនថ្ងៃស្អែកធ្វើការប្រកួតនៅថ្ងៃស្អែកធ្វើការតេស្តបាទពួកគាត់ទៅនេះប្រកួតមុនគេបាទថាស្អប់មិនដែរហើយយើងមានសញ្ញាបាទយើងមានសញ្ញាមកហើយថាអាចទូសាដល់ថ្ងៃទី31បាទហើយយើងមានឆ្នាំបញ្ជាក់គីឡូចាប់ពីមកចាប់ឆ្នាំបីរសៀលតទៅថ្ងៃទី31បាទជាមួយនឹងកីឡាករលោកណាក្រៅក៏ហើយហើយចាំបញ្ជាក់ខ្ញុំថាអឺសញ្ញាមកឡាក់381រំលឹកសម្ពាធរបស់ថោនសុខដូចនេះកាលពីឆ្នាំ2018មកវាបាទយើងអាចចាំរហូតដល់ព្រឹកទី6ព្រឹក6ចាំបាទហើយកញ្ញាកញ្ញាហើយតារាហោតិចមក31មានលោកសវណ្ណឌឿនបាទមានដល់ពូឈុតតែប្រហែលហើយសវណ្ណឡានមានត្រោមានហោតែឆ្នាំនេះមានពូឈុតដែរសម្រាប់ថាអត់មានអ្នកចេះគោរពនេះចាបាទតែឆ្នាំនេះយើងប្រើកញ្ញាតែខ្លួនណាបាទហើយកញ្ញាស្អាតពីររូប